OK ថ្ងៃនេះខ្ញុំបរៀនអ្នកគ្នាធ្វើ style audio បែបនេះ OK ចុះកុំឲ្យខាតពេលយូរយើងចូលបង្កើតមកដាក់តាមខ្ញុំមកបាទចាំបន្តិចវា slow កុំព្យូទ័រ slow ណាស់របស់ខ្ញុំនេះ OK ឥឡូវចាញ់ហើយយើងអឺ export ចម្រៀងដែលយើងមានមកថតនេះដែលបើចម្រៀងដែលខ្ញុំមានខ្ញុំមិនជាឧទាហរណ៍ទេបាទទាញចូលមក play តាក់មើល OK ខ្ញុំកាត់ត្រឹមនេះដើម្បីវាឲ្យឃើញ spectrum ថាឃើញបុក OK ឥឡូវយើងបានចម្រៀងហើយយើងបង្កើត solid មួយដើម្បីដាក់ audio spectrum យើង OK ពួកហ្នឹងក៏បានដែរយើងសកាត់មក spectrum AP នេះខ្ញុំដាក់សកាត់ហើយស្រួលចំណាំអ្នកនរគ្នាដាក់មិនដាក់ OK ឥឡូវយើងបានប៉ុណ្្នឹងហើយយើងចុច add មកនេះ effect ណា audio spectrum OK យើង start មើលវាអត់ទាន់ load ទេឃើញអត់វាអត់ឃើញទាន់ load តាមចម្រៀងទេដើម្បីធ្វើឲ្យវា load តាមចម្រៀងបានយើងចុចនេះកន្លែង audio layer យើងដាក់កន្លែងចម្រៀងយើងមកវា load play កង់មកយើងសាក play មើល OK see OK ប៉ុណ្្នឹងហើយយើងក៏ធ្វើតាមខ្ញុំមកអានេះសូនមកយើងដាក់ពណ៌សមក OK អានេះយើងដាក់ប្រេកង់បុកខ្ពស់នេះទំហំ spectrum យើងកនេះ style មើលតាមម៉ៅមកនេះ OK ឃើញទេយើងខិតវាទៅនោះតិចមកយើងចង់បានតិចទេបាទយើងតម្លាក់ប្រេកង់កុំឲ្យបុកខ្លាំងពេក OK រួចយើងក៏ add effect មួយទៀតវាយតាមខ្ញុំមកនេះ minimic នេះ OK ឃើញទេដាក់តាមខ្ញុំមកបាទអានេះយើងយក5អីមកខាងឡា channel នេះយើងដូរដាក់នេះឃើញវាជ្រុងហ៎អានេះយើងដាក់ទូចវិញមកដាក់3វិញមកវាចាប់ផ្ដើមជ្រុងហើយនេះយើងកាន់ធំមកនេះ OK OK សាក play មក។